្ញុំឃ្លានពីស្រុកមកដល់កោរេឃ្លាតពុកឃ្លាតម៉ែឃ្លាតស្នេហ៍ធ្លាប់តែជួបមុខច្រើនឆ្នាំកន្លងក្នុងចិត្តសើមងមិនសុខនឹកស្រុកនឹកស្រែម៉ែពុកមិនដឹងសុំទុកយ៉ាងណាគូរ៉េដីថ្មីក្តីសង្ឃឹមខ្ញុំត្រូវតែខិតខំធ្វើការយងប្រាំងកំរៃទុំបីនៃហត់តស៊ូមិនដែលសំใจថែមកមិនថាយប់ថ្ងៃដើម្បីគ្រួសារបានល្អតើពេលនេះគ្រួសារយ៉ាងណាចិត្តកូនសោកានឹកពុកម៉ែគ្មានពេលហើយនឹកគ្រានៅតូចពុកម៉ែថែទាំឲ្យស្បើយទើបកូនមានថ្ងៃនេះហើយមិនភ្លេចឡើយទឹកដោះម្ដាយថ្លៃគូរ៉េភ្នំពេញវិលវិញស្រុកខ្ញុំចិត្តសានសុខខំសង្ឃឹមថ្ងៃដែលវិលវ័យ4ឆ្នាំ10ខែជាប់បណាត់នឹងមានសេរីស្រុកខ្មែរតែងតែអាឡ័យនឹងបានវិលវ័យជួបហើយយ៉ាងណាចិត្តកូនសោកានឹកពុកម៉ែគ្មានពេលហើយនឹកគ្រានៅតូចពុកម៉ែថែទាំឲ្យស្បើយទើបកូនមានថ្ងៃនេះហើយមិនភ្លេចឡើយទឹកដោះម្ដាយថ្លៃគូរ៉េភ្នំពេញវិលវិញស្រុកខ្ញុំចិត្តសានសុខខំសង្ឃឹមថ្ងៃដែលវិលវ័យ4ឆ្នាំ10ខែជាប់បណាត់នឹងមានសេរីស្រុកខ្មែរតែងតែអាឡ័យនឹងបានវិលវ័យជួ